បាទជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយខ្ញុំមានត្រាក់ទ័រមួយគ្រឿងសម្រាប់ចែកជូនបងប្អូនទស្សនាអញ្ចឹងណានេះត្រាក់ទ័រនេះគឺ model M60 ឆ្នាំផលិតគឺឆ្នាំ2023ណាត្រាក់ទ័រនេះគឺប្រភេទត្រាក់ទ័រកង់កាប់មុខក្រោយបងប្អូនហ្នឹងហើយបងប្អូនអាចទស្សនាមួយខ្ញុំបាទមួយជុំណាហ្នឹងសាច់ឈាមវានៅស្អាតហ្នឹងកង់4គ្រាប់ កង់4គ្រាប់ថ្មីថ្មីមិនជ្រៅហ្មងកង់ហ្នឹងម៉ាស៊ីនអីប្រអប់លេខអីអត់ទាន់ដោះរុះរើអីទេលេខស៊ីឡាំងវាគឺ023ពេញបងប្អូនហ្នឹងហើយសិនបងប្អូនមានចំណាប់អារម្មណ៍ចង់បានត្រាក់ទ័រ model M60 យកទៅធ្វើស្រែចម្ការឬក៏យកទៅរុញចការរុញព្រៃអីអាចមកមើលត្រាក់ទ័រមួយគ្រឿងនេះបានណាបងប្អូនធានាថាស្អាតត្រាក់ទ័រនេះហើយម្ចាស់គេលក់តម្លៃសមរម្យឯងហ្នឹងហើយហ្នឹងរីឯនង្គ័លគឺប្រភេទនង្គ័លផាល់7បងប្អូនស្លឹកផាល់វានៅក្រាស់ក្រាស់ធំធំហ្នឹងហើយអង្គប់ក៏មានដែរបងប្អូននិយាយរួមទៅមួយឈុតស្រែហ្នឹងហើយត្រាក់ទ័រនេះហ្នឹងអត់មានជ្រាបលេខសើមអីទេស្ងួតម៉ាស៊ីនអីគៀកផើងក្រោយអីអត់មានតន់ដោះតន់អីទេនៅស្ងួតល្អអត់មានជ្រាបលាក់ឡាយហ្នឹងហើយប្រភេទកង់កាប់ថ្មីហ្នឹងកង់កាប់ថ្មីមកក្រោយហ្នឹងហើយត្រាក់ទ័រនេះស្អាតណាបើសិនណាបងប្អូនមានចំណាប់អារម្មណ៍មើលមិនខកជើងទេត្រាក់ទ័រនេះម្ចាស់គួរដាក់លក់តម្លៃសមរម្យដែរទេបងប្អូនត្រាក់ទ័រនេះគឺប្រភេទកង់កាប់មកក្រោយកង់ថ្មីសាច់ឈាមវានៅស្អាតសមរម្យណាម៉ាស៊ីនអីអត់ទាន់ដោះរុះរើបោបលេខអីអត់ទាន់ប៉ះសោហ្នឹងហើយបើបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលមួយគ្រឿងនេះបានណាបងប្អូនត្រាក់ទ័រនេះផែនត្រាក់ទ័រស្អាតហ្នឹងហើយមើលសាច់ឈាមដឹងហើយម្ចាស់គេប្រាក់រាល់ថ្ងៃពងជួវាយដីរាល់ថ្ងៃពួកអីខែនេះដល់ខែធ្វើស្រែចម្ការអញ្ចឹងធ្វើស្រែចម្ការពងវកវើឥឡូវនេះហើយម្ចាស់គាត់ធ្វើការលក់វិញអញ្ចឹងដោយសារអីដោយសារគាត់ធ្វើការលុយប្រើប្រាស់អញ្ចឹងណាខ្ញុំបាទមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា។